ចូលមកដល់រូបមន្តទី19ដែលរូបមន្តនេះយើងប្រើសម្រាប់ធ្វើការកណនារយចំនួនអបបរមាដែលមានលក្ខខណ្ឌបាទសូមបញ្ជាក់ថាលក្ខខណ្ឌអាចមានមួយឬក៏ច្រើនទៅតាមករណីជាក់ស្ដែងបាទនេះគឺជាឧទាហរណ៍សម្រាប់បង្ហាញអំពីការប្រើប្រាស់រូបមន្តនេះដែលយើងឧទាហរណ៍អំពីរបាយការណ៍ប្រាក់ចំណូលក្នុងហាងកុំព្យូទ័រមួយដែលនៅខាងក្រោមនេះគឺមានលេខរៀងមានការបរិច្ឆេទមានប្រភពចំណូល ដែលប្រភពចំណូលមានពីរសំខាន់ៗមួយទី1ត្រេនីងទី2ខ្សែលហើយនេះគឺចំនួនទឹកប្រាក់ដែលទទួលបានបាទអញ្ចឹងដើម្បីចាប់ផ្ដើមប្រើប្រាស់រូបមន្តនេះយើងហៅថាត្រកូលនេះគឺយើងដែលខាងក្រៅបង្កើតនៅលក្ខខណ្ឌនៅខាងក្រៅបែបនេះបាទដែលលក្ខខណ្ឌខាងក្រៅនេះយើងបង្កើតរួមទៅតាមសមត្ថកម្មដែលយើងមានបាទអញ្ចឹងក្នុងនេះយើងឃើញមានសមត្ថកម្មគេឲ្យគណនាចំនួនអបបរមាពីការបង្រៀន ចាប់ពីថ្ងៃទី1ខែ3ឆ្នាំ2017បាទអញ្ចឹងយើងបង្កើតលក្ខខណ្ឌគឺយោងទៅតាមសមត្ថកម្មដែលគេឲ្យទី1ទៅតាមការបង្រៀនអញ្ចឹងយើងមិនត្រូវចូលកន្លែងនេះបាទទូត្រេនីងបាទសម្រាប់ការបរិក្ខេទគឺយើងគិតចាប់ពីថ្ងៃទី1ខែ3សូមបញ្ជាក់ថានៅពេលខ្សែខ្សែខែទីមុនគឺខែ3 ថ្ងៃទី1ឆ្នាំ2017បាទឥឡូវយើងផ្សាយអនុវត្តទាំងអស់គ្នាបាទឌីមីនរូបមន្តទូទៅរបស់ឈ្មោះសិនតាទូទៅរបស់រូបមន្តគឺ database គឺយើង select យកត្រាំទាំងមូលបាទខណៈមួយ field គឺយើងចុចលើពាក្យថាម៉ោងនេះ ទី3 គឺ criteria យើង select លើលក្ខខណ្ឌដែលយើងបានបង្កើតទុកក្រៅបាទបិទវងចុចហើយ enter បាទពេលនេះចំណោលយើងឆ្លើយប្រាប់ថាចំណូលដែលតិចជាងគេបំផុតគឺមានទឹកប្រាក់ $550 បាទអញ្ចឹងយើងអាចផ្ទៀងផ្ទាត់ទាំងអស់គ្នាទៅតាមចំណូលពីការបង្រៀនមានចំនួនប៉ុណ្ណេះដែរឬយ៉ាងណាបាទបើសិនយើង relate ទៅខាងលើយើងឃើញថាចំណូលតិចបំផុតពីការបង្រៀនគឺមានចំនួន $500 ប៉ុន្តែសម្រាប់ការបរិច្ឆេទគឺថ្ងៃកប់ខែ1 បើខុសពីលក្ខខណ្ឌរបស់យើងអ្នកគេចង់បានចាប់ពីថ្ងៃទី1ខែ3បាទអញ្ចឹងយើងឃើញថាចាប់ពីខែ3មកបាទចំនួនដែលតិចជាងគេគឺចំនួន550នេះបាទអញ្ចឹងរូបមន្តរបស់យើងពិតជាត្រឹមត្រូវ